បាទនេះគឺជា trip ដំណើរកំសាន្តរបស់ក្រុមហ៊ុន Unicity ដែលចាត់ជា trip ដំណើរកំសាន្តទៅកោះម៉ាឌីវនៅឈូងសមុទ្រមហាសមុទ្ររបស់ប្រទេសឥណ្ឌាហើយក្រុមការងាររបស់ក្រុមហ៊ុន Unicity គឺបានទៅចំនួន130នាក់ដែលឈ្នះ trip ដំណើរកំសាន្ត free ចេញពីក្រុមហ៊ុនមិនមានចំណាយអ្វីទាំងអស់បាទNo, no.
Come on now.